ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនពីរបៀបខ្លះៗនៃការដាំសាឡាត់ពណ៌ស្វាយដែលជាដំបូងខ្ញុំត្រូវយកដីដាក់ក្នុងផើងបន្ទាប់មកជ្រោយវាឲ្យសព្វជាមួយនឹងជីដែលខ្ញុំបានលាយបន្ទាប់មកខ្ញុំធ្វើការរោយគ្រាប់សាឡាត់នៅពីលើដីនោះយើងរោយធ្វើម៉េចកុំឲ្យគ្រាប់សាឡាត់វានៅកៀកគ្នាពេកបន្ទាប់មកយើងកាយដីម
ំតែងតែស្រោចព្រឹកម្ដងនៅល្ងាចម្ដងធ្វើយ៉ាងម៉េចកុំឲ្យដីនៅក្នុងផើងនេះវាស្ងួតហើយយើងបន្តស្រោចទឹកវារហូតដល់តែវាលាស់ធំដែលយើងអាចបំបែកបានដូចនៅក្នុងវីដេអូដែលខ្ញុំកំពុងតែបង្ហាញបងប្អូនអញ្ចឹងគឺយើងត្រូវប្រើរយៈពេលរៀងយូរបន្តិចដើម្បីបានវីដេអូមួយនេះជូនបងប្អូនទស្សនាហើយចំពោះវីដេអូមួយនេះដែរបងប្អូនអាចដាំបន្លែនៅតាមផ្ទះរបស់បងប្អូនបានបន្ទាប់ពីវាធំដែលយើងអាចបំបែកបានខ្ញុំនឹងធ្វើការបំបែកវាដាំនៅក្នុងផើងជូនបងប្អូនទស្សនាឥឡូវនេះដល់ថ្ងៃទី27គឺយើងអាចបំបែកវាបានហើយដែលជាដំបូងខ្ញុំទៅរកថូដើម្បីច្រកដីដែលយើងលាយជាមួយជីរួចរាល់ហើយចំពោះថូវិញគឺបងប្អូនមិនបាច់ចាំប្រើថូវិញដូចជាខ្ញុំក៏បានសំខាន់ឲ្យតែយើងអាចដាក់ដីបានគឺជាការស្រេចហើយបន្ទាប់ពីខ្ញុំច្រកដីពេញថូគ្រប់អស់ហើយខ្ញុំត្រូវយកជីមកលាយជាមួយនឹងដីរបស់ខ្ញុំបន្ថែមទៀតដែលជីនេះដែរគឺវាជំរុញដល់ការលូតលាស់ដល់សាឡាត់របស់យើងហើយបន្ទាប់ពីយើងធ្វើការថែមជីគ្រប់សពអស់ហើយយើងធ្វើការជ្រំដីឲ្យសពជាមួយនឹងជីបន្ទាប់មកគឺយើងធ្វើការបំបែកសាឡាត់របស់យើងយកទៅដាំនៅក្នុងថូដែលយើងបានលាយជីរួចរាល់នោះដោយបងប្អូនបានឃើញអញ្ចឹងសាឡាត់របស់យើងមានអាយុ27ថ្ងៃគឺវាធំល្មមក្នុងការបំបែកទៅដាំក្នុងថូរបស់យើងហើយខ្ញុំសូមបញ្ជាក់បងប្អូនចំពោះការបំបែកនេះគឺយើងត្រូវតែថ្នមវាខ្លាំងមែនទែនការពារកុំឲ្យវាបាក់គឺវានឹងធ្វើឲ្យងាប់កូនសាឡាត់របស់យើងនេះហើយហើយចំពោះចម្ងាយពីកូនសាឡាត់មួយទៅកូនសាឡាត់មួយគឺខ្ញុំវាស់វាមួយចំអាមគឺខ្ញុំគិតថាវាល្មមនៅពេលដែលវាលូតលាស់ធំគឺមិនចង្អៀតពេកនោះទេហើយបន្ទាប់ពីខ្ញុំដាំរួចរាល់គឺយើងធ្វើការស្រោចទឹកឲ្យកូនសាឡាត់របស់យើងឲ្យបានជោគល្អហើយបន្ទាប់មកគឺយើងបន្តស្រោចទឹកឲ្យកូនសាឡាត់របស់យើងក្នុងមួយថ្ងៃចំនួន2ដងសម្រាប់ខ្ញុំគឺខ្ញុំស្រោចនៅពេលព្រឹកម្ដងហើយនិងនៅពេលល្ងាចម្ដងសូមបញ្ជាក់ជូនបងប្អូនផងដែរថានៅពេលដែលយើងបបែកដំបងកូនសាឡាត់របស់យើងគឺវារៀងអន់បន្តិចប៉ុន្តែប៉ុន្មានថ្ងៃក្រោយមកវានឹងលាស់ត្រួយល្អដូចនៅក្នុងវីដេអូដែលបានបង្ហាញអញ្ចឹងនៅពេលដែលយើងថែវាដដល់វានឹងលូតលាស់លឿនបែបនេះបន្តមកនៅថ្ងៃទី47ខ្ញុំក៏ចាប់ផ្ដើមដកស្មៅចេញកុំឲ្យស្មៅវាបើកជីវជាតិជីចេញពីដីរបស់យើងចំពោះការដកស្មៅនេះដែរគឺយើងប្រយ័ត្នបន្តិចកុំឲ្យមានការបាក់ស្លឹកសាឡាត់របស់យើងពីព្រោះវាកំពុងលូតលាស់ល្អហើយបន្ទាប់ពីខ្ញុំដកស្មៅរួចរាល់អស់ខ្ញុំក៏ធ្វើការថែមជីថែមដីដើម្បីជំរុញឲ្យសាឡាត់របស់យើងវាលូតលាស់កាន់តែលឿនហើយស្លឹកវាកាន់តែល្អបន្ទាប់ពីយើងធ្វើការថែមជីរួចរាល់អស់យើងត្រូវស្រោចទឹកវាឲ្យជោគដើម្បីឲ្យជីដែលយើងទើបតែថែមនឹងវាងាយឆាប់រលាយចូលទៅជាមួយដីហើយចំពោះការស្រោចទឹកនេះដែរគឺយើងនៅតែបន្តស្រោចទឹកមួយថ្ងៃចំនួន2ដងដូចគ្នាហើយយើងបន្តស្រោចទឹកបែបនេះរហូតតលតែដល់ថ្ងៃដែលយើងត្រូវកាត់សាឡាត់របស់យើងហើយកំឡុងពេលដែលយើងរងចាំបែបនេះខ្ញុំសូមបញ្ជាក់បងប្អូនដែរថាយើងឧស្សាហ៍ពិនិត្យមើលស្លឹកសាឡាត់របស់យើងជៀសវាងមានសត្វអត់មកស៊ីហើយនៅថ្ងៃទី55ខ្ញុំគិតថាសាឡាត់របស់ខ្ញុំគឺដល់ពេលដែលអាចកាត់បានហើយទីបងប្អូនបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺវាធំល្មមនឹងដល់ពេលកាត់ហើយហើយចំពោះការកាត់នេះដែរខ្ញុំគិតថាវាមិនមានអីពិបាកទេដូចបងប្អូនបានឃើញអញ្ចឹងគឺយើងកាត់ឲ្យដល់គល់វាទៅបន្ទាប់ពីកាត់ហើយគឺយើងត្រូវពិនិត្យមើលស្លឹករបស់វាខ្លាចលោមានស្លឹកខ្លះរលួយគឺយើងបេះវាចេញហើយនៅពេលនេះការរងចាំរបស់យើងអស់រយៈពេល55ថ្ងៃគឺវាត្រូវបានបញ្ចប់ហើយជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំមកដល់ចំណុចមួយនេះកុំភ្លេចចុចពាក្យថា Subscribe និងចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរបស់ខ្ញុំថ្មីៗជាបន្តបន្តទៀតហើយបើសិនជាបងប្អូនមានជាចម្ងល់អាច Comment នៅខាងក្រោមវីដេអូមួយនេះជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ